ទោះធ្លាប់ជេរគ្នាពីមុនតែไปឃើញឡាប់រីយ៉ាកំពុងពោពោះកូនភ្លោះចិត្តគ្រប់ខែក្នុងពន្ធនាគារធ្វើឲ្យលោកអឹមជីវ៉ាដាច់ចិត្តប្រកាសថាបងនឹងជួយក្រោយដឹងឡាប់រីយ៉ាកំពុងពោពោះកូនភ្លោះចិត្តគ្រប់ខែធ្វើឲ្យអឹមជីវ៉ាទប់លេងចាប់ហើយដល់ថ្នាក់ហ៊ានចេញមកនិយាយថាបងនឹងព្យាយាមទោះកន្លងមកប្អូនឡាប់រីយ៉ាមកជេរប្រមាថបងមុនក៏ដោយបងនៅតែលើកលែងឲ្យប្អូនព្រោះកំហុសអ្នកណាក៏មានដោយសារតែប្អូនខុសមាត់កមួយពេលប៉ះពាល់ជាមួយជាតិយើងដែលកំពុងក្តៅជាមួយស៊ីមធ្វើឲ្យអូនមានបញ្ហាប្រសិនបើប្អូនចេញបាននៅពេលឆាប់ឆាប់ខាងមុខនេះបងចង់ផ្ដាំទៅប្អូនថាគូកាត់បន្ថយរឿងជាច្រើនជាពិសេសការសេពគប់មនុស្សក្បែរខ្លួនមួយចំនួនប្អូនត្រូវដឹងថាមនុស្សនៅក្បែរគឺជារឿងសំខាន់ណាស់បើលងជឿតាមការបញ្ជាការលើកជើងរបស់អ្នកក្បែរខ្លួននឹងចូលតាម like share view ឬកាន់បារមីជ្រុលគឺនាំឲ្យមានបញ្ហាដល់ខ្លួនហើយពេលមានបញ្ហាប្អូនដឹងទេគឺគេមិនមែនមកទទួលជាមួយយើងឡើយខ្ញុំដឹងថាប្រទេសជាតិមានច្បាប់យើងត្រូវគោរពច្បាប់គ្រប់គ្នាតែកន្លងមកប្អូនឡាប់រីយ៉ាក៏បានចូលរួមចំណែកជាមួយសង្គមច្រើនណាស់បើប្អូនមានសេរីភាពគឺសូមឲ្យប្អូនបន្តការងារជួយសង្គមជាតិយើងបន្តទៀតពេលនេះកំពុងថតនៅកោះរងសន្លឹមតែបងនឹងព្យាយាមធ្វើអ្វីដែលអាចធ្វើបានជូនពរប្អូនមានសេរីភាពឆាប់ៗនេះអំពើល្អមិនសាបសូន្យដោយក្តីរាប់អានពីបងអឹមជីវ៉ារុងរឿង។